តោះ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 ដល់ម៉ោងទៅផ្ទះហើយគ្នាយើងបញ្ញាប់បញ្ញាល់បន្តិចទៅហើយដើរឲ្យស្រួលបួលផងខ្ញុំដឹងហើយព្រីងព្រីងនិងមិត្តរបស់គេដើរមកដល់ពាក់កណ្ដាលផ្លូវក៏បានជួបនឹងអ្នកបរទេសម្នាក់កំពុងដឹករបស់របរជាច្រើននៅលើរទេះនោះដោយសារផ្លូវនោះរលាក់ពេកហើយមានចង្ហុកទៀតនោះហបប្រាក់តូចមួយក៏ជ្រុះធ្លាក់ពីលើរទេះអើគ្នាយើងមើលនោះទៅពូបរទេសជ្រុះរបស់ហើយអ្នកណាអស់មែនហើយគាត់ជ្រុះរបស់ហើយដូចជាហបប្រាក់ទេតាត្រូវឲ្យសម្លាញ់ពូឈប់សិនពូពូជ្រុះរបស់ហើយពូឈប់រទេសសិនទៅថាម៉េចហ្នឹងរទេសក៏ឈប់ហើយបរោះវ័យចំណាស់ក៏ដាស់សម្ដៅមករកព្រីងពូជ្រុះរបស់ហើយនេះហបប្រាក់របស់ពូអូពិតមែនហើយពូពិតជាប្រហែលខ្លាំងណាស់គ្រាន់តែបរទេសប៉ុណ្ណឹងសោះក៏មិនដ ਾਇ ឲ្យជ្រុះរបស់បាត់ដែរពូកុំបន្ទោសខ្លួនឯងអីនេះណាខ្ញុំជូនវាទៅពូវិញបាទអរគុណក្មួយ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 ជាមនុស្សល្អខ្លាំងណាស់រើបានហឹបប្រាក់ពូហើយបែរជាមិនមានចិត្តលោភលន់ចង់បានថែមទាំងស្រែកហៅពូឲ្យត្រឡប់មកយកវិញទៀតក្មេងល្អបែបនេះមិនសរសើរមិនបានទេពូមាននំមួយប្រអប់ពូឲ្យក្មួយក្មួយយកទៅចែកគ្នាហូបទៅណាអ្នកក្មួយប៉ុន្តែពួកខ្ញុំធ្វើនេះចេញពីចិត្តមិនចង់បានផលតបស្នងទេពូមិនអីទេក្មួយនេះគ្រាន់តែជាទឹកចិត្តបន្តិចបន្តួចរបស់ពូទេហើយចាប់ទុកថាវាជាការអរគុណដល់អំពើល្អរបស់ក្មួយក្មួយផងក្មួយទទួលយកចុះណាបាទអរគុណឲ្យពូបើអញ្ចឹងពូលាក្មួយក្មួយសិនហើយណាសុខសប្បាយទាំងអស់គ្នាអរគុណពូបរោះចំណាស់ក៏ឡើងទៅលើរទេះហើយបោះចេញទៅប្រញ្ញាហេតុអីក៏ឯងធ្វើបែបនេះនៅក្នុងហាប់នោះច្បាស់ជាមានប្រាក់ច្រើនមិនតិចទេវាមានតម្លៃជាងនំមួយប្រអប់នេះឆ្ងាយណាស់ហេតុអីក៏ឯងមិនយកសុខចិត្តហៅគេឈប់ឲ្យហាប់ទៅគេវិញមកទេឯងត្រូវចាំណាស់របស់នោះមិនមែនជារបស់យើងទេកុំចេះតែលោភលន់ចង់បានរបស់គេបដិសផ្ដោះគេខំប្រឹងខ្លាំងណាស់ទម្រាំតែរកប្រាក់បានមួយកាក់មួយសេនហើយចុះបើគេត្រូវបាត់របស់តើគេនឹងកើតទុក្ខយ៉ាងណាចុះបើអ្នកដែលបាត់របស់នោះជាឯងវិញតើឯងនឹងមានអារម្មណ៍សោកសៅយ៉ាងម៉េចទៅណែមកទេធ្វើជាមនុស្សក៏មានចិត្តលោភលន់ចង់បានរបស់គេពេកឯងស្រឡាញ់របស់ឯងគេក៏ស្រឡាញ់របស់គេដែរឯងចាំឲ្យច្បាស់ទៅបានហើយឈប់និយាយទេឲ្យនំខ្ញុំមួយកញ្ចប់មកហៃសែកឡើងក្រោយពេលចេញពីសាលាមកទេមិនតន់ត្រឡប់ទៅផ្ទះវិញទេគេមកឈររងចាំនៅផ្លូវដែលបរោះចំណាស់បរទេសមិនក៏យូរម្លេះស្ងាត់ឲ្យជ្រាបតែម្ដងមិនឃើញមានអ្នកណាបរទេសមកសោះរំពេចនោះបរោះចំណាស់ដដែលក៏បរទេសមកតាមផ្លូវនោះទៀតដោយសារផ្លូវរលាក់ពេកបាយធំមួយក៏ជ្រុះពីលើរទេះរបស់គាត់គាត់ចេះតែបរទេះទៅមុខដោយមិនបានដឹងនោះឡើយអាយ៉ាជ្រុះហើយជ្រុះហើយពិតជាល្អខ្លាំងណាស់តែប៉ុណ្ណេះខ្ញុំច្បាស់ជាមានលៀបធំហើយមកទេក៏ប្រញាប់រត់ទៅរើសបាយនោះហើយអោបបាយទៅស្រាយមើលនៅក្រោមដើមឈើមួយដើមអាយ៉ាបាយធ្ងន់យ៉ាងនេះប្រកបជាមានប្រាក់ច្រើនមិនតិចទេខ្ញុំបើកមើលសិនអេស្អុយស្អុយណាស់ស្អុយខ្លាំងណាស់លិមួកកោសុទ្ធតែលិមួកកោទាំងអស់ប្លាក់ដៃខ្ញុំអស់ហើយហើយអត់ទេមិនអាចទេមិនអាចទៅជាបែបនេះបានទេ
យ៉ាងម៉េចទៅហើយសំឡាញ់បានថតដោយចិត្តឯងផងដែរទេមកទេអើយមកទេគ្នាចេះតែឆ្ងល់ហើយអីបានជាឯងមិនទាន់ត្រឡប់ទៅផ្ទះទៀតការពិតមានរឿងចង់សោះនេះហើយជាលទ្ធផលនៃភាពលោភលន់របស់ឯងសាអក្រក់ទេវតាមិនជួយទេសំឡាញ់ឯងល្មមកែប្រែចិត្តគំនិតឈប់លោភលន់ចង់បានរបស់គេទៀតទៅបើចង់មានបានត្រូវខំប្រឹងរកដោយកម្លាំងខ្លួនឯងទើបជីវិតបានសុខចម្រើនខ្ញុំដឹងហើយខ្ញុំសន្យាថាមិនធ្វើបែបនេះទៀតទេអភ័យទោសឲ្យខ្ញុំផងណាសំឡាញ់ចំណេះជីកក៏ឯងភាពលោភលន់ជាបច្ច័យនាំទៅរកសេចក្តីវិនាសូមរងចាំទស្សនាវគ្គបន្តព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត